បាទជំរាបសួរតាបាទបាទតាយើងឃើញថាមិញគ្រូគ្រឿងថ្មីចំណុច22បានចុះទៅហើយតានេះបាទចុះហើយចុះក្រៅពីគ្រូដែរគ្រឿងថ្មីនេះតើនៅវត្តរបស់លោកតាមានទូកផ្សេងទៀតដែរទូកផ្សេងមួយទៀតហិតចរិតដែលជួតែជ័យដោយវ៉ាអាដាមនេះយ៉ាងណាណាមកគូនឹងដល់69បាទបាទអូមហិតចរិតដែលជួតែជ័យបាទបាទបាទដល់របស់ដាច់បាទបាទហើយកែពន្ធប្រវត្តិរបស់គាត់នោះថាគាត់មានអាយុកាលប៉ុន្មានហើយដែរទូកកន្លងមុនហ្នឹង10ឆ្នាំជាងហ្នឹង10ឆ្នាំជាងហ្នឹងអឺ2012បាទ2012បាទ2012 10ឆ្នាំបាទ16ឆ្នាំ16ឆ្នាំបាទតែអាយុកាលគាត់វាក្រែដែរហើយបាទតែឥឡូវយើងនៅអំទៀតទេតែអត់អាចវានៅល្អប៉ុន្មានតែគេអឺអំកាន់កាលបាទគាត់មានថាការជួយដល់ឥឡូវគាត់បាទនៅកន្លែងគេធ្វើអាក្លែងបាទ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 អញ្ចឹងយើងបានធ្វើចំណុចបាទផ្លៃវិញណាពេលនេះបាទតែគុកការចុះទៅប្រព័ន្ធចំណុច69ចន្លងមកលទ្ធផលគាត់ទៅណាបើលេខ1បានមួយឆ្នាំលេខ1ដែរណាពេលនេះបាទបាទអញ្ចឹងបានន័យថាគាត់ខែលេខ2បាទអូអញ្ចឹងបានគាត់ថាជើងខ្លាំងដែរជើងខ្លាំងបាទក្នុងការប្រយុទ្ធដែរបាទជើងខ្លាំងក្នុងការប្រយុទ្ធដែរគាត់ថាធ្លាប់ទទួលបានលេខ1លេខ2បាទបាទបាទអញ្ចឹងសូមធ្វើយ៉ាងម៉េចថ្ងៃក្រោយទៅលើអមអីចេះណាបាទជួយដល់ជើងថ្មីឲ្យពលមានលទ្ធភាពទៀតនេះជួយជើងជើងចាស់នោះបានឲ្យមានវត្តមានជើងវែងឡើងវិញទៀតក៏ល្អដែរនៅទីនេះបាទបាទអញ្ចឹងជំរុញចាប់យកហូតចំណុចបាទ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 តាអញ្ចឹងជាចុងក្រោយសូមអរគុណលោកតាហើយលោកពូហើយសូមអភិវនីម្ដងទៀតចាស់បាទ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 ព្រោះអីនេះគឺជាចំណុចសំខាន់បាទសូមរត់ជូនជួយបាទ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 សូមអរគុណចាបាទបាទបាទអរគុណ